会的，快会的。ដល់ពេលស្វីរៀបរយហើយបងនៅសំជំរួលខោចិត្តខ្ញុំបងជំរួលខោចិត្តបងជំរួលចិត្តខោចិត្តឲ្យស្រួលបងប្រយ័ត្នឯងមកគ្រូខ្ញុំបានពីការរើរវីពីការរស័កប្រសល
បងវិការសកសោប្រចិត្តមិននឹងទៅបងទីទីចិត្តទីចិត្តគឺវិជាចិត្តរបស់ចិត្តប្រាក់អោយចិត្តនឹងកុំអោយប្រកិតកំដឹងរឿងផ្សេងតែចិត្តនៅក្នុងគុណរបស់ព្រះណាដៃបងចិត្តនៅក្នុងការសូត្រចិត្តនៅក្នុងការអោយអោយចិត្តថានៅក្នុងគុណរបស់ព្រះណាដៃជាដើមនឹងវិជាចិត្តរបស់យើងមកទីចិត្តរបស់យើងមកឲ្យមកមូលនៅក្នុងគុណតម្លៃរបស់ព្រះណាដៃបងចិត្តហើយនោះខ្ញុំហូបដោយស្វាងហើយសំហើយអាចសិនបងហើយប្រហែលអីណាបងអាចជឿយ៉ាងណាទៅទៀតបងចឹងអាចចិត្តរបស់យើងកុំឲ្យរវើរវីរស័ព្ទសំរបស់យើងទេនឹងម្ចាស់បងម្ចាស់ហើយការទីចិត្តរបស់យើងកុំឲ្យក្រោមរដល់ពលីវណ្ណៈពលនេះបើព្រៀបធៀបចាប់ទុកដូចជាយើងកំពុងតែកាប់ការនៅរបស់ដែលមិនល្អបើទីពុះស្រែបងកាប់ការរបស់ដែលមិនល្អមានស្មៅមានកក់មានអីជាដើមដែលមានរំខានដល់ស្រូវរបស់យើងដល់ការធ្វើដំណាំរបស់យើងមានតែរំខានតែជាការញេកប៉ុណ្ណឹងទេបងញេកចែងរបស់ដែលមិនល្អបើចោលមានតែយើងញេកដល់មានប្រឡោះអូដល់មានប្រឡោះយេសម្រាប់អីឡងទៅធ្វើអីគឺសម្រាប់ញ៉ាំកម្លាំងដែលចិត្តឲ្យកើតឡើងបងសម្រាប់ញ៉ាំកម្លាំងដែលចិត្តឲ្យកើតឡើងញ៉ាំសុភាញ៉ាំវិជ្ជាញ៉ាំសតិញ៉ាំសមាធិញ៉ាំបញ្ញាឲ្យកើតឡើងក្នុងគណៈដែលកំពុងប្រតិភិមិនចំពោះតែវិធីបានកំពុងព្រះមួយទេវិធីដាក់ការវិធីបីសង្ហាដែលជាដើមគឺយើងត្រូវមានបបអីគឺត្រូវរសាចិត្តបែបហ្នឹងរសាចិត្តឲ្យប្រជានីវណ្ណៈពួរហើយបង្កើតកម្លាំងចិត្តបើបង្កើតកម្លាំងចិត្តកម្លាំងសភាពលៈកម្លាំងគឺសភាវិរិយៈពលៈកម្លាំងគឺសតិពីញៀមសតិពលៈកម្លាំងគឺសតិសមាធិពលៈកម្លាំងគឺសមាធិបញ្ញាពលៈកម្លាំងគឺបញ្ញាបញ្ចូលឲ្យបង្កើតឡើងសភាបញ្ចេញទៅលើអីសភាបញ្ចេញទៅលើគុណដែលយើងកំពុងពលរសាពីញៀមនោះពីញៀមអីគេគឺពីញៀមថាពីញៀមញ៉ាំវិជារបស់យើងនោះពីមួយទៅមួយអូអរណាមួយទីយើងទីហើយនៅលោកទេប្រព័ន្ធយើងឲ្យតាមរបស់គុណម្ល៉េះនឹងម្យ៉ាងម្យ៉ាងទៀតដូចជាសតិអីចឹងគឺគ្រប់បង្កើឲ្យកើតឡើងក្នុងការដែលខ្វាន់គុណអូគឺគុណចិត្តរបស់យើងហ្នឹងតាមទៅលើគុណម្ល៉េះរបស់គុណម្ល៉េះរបស់ព្រះពុទ្ធព្រះពុទ្ធប្រសੰតាមការសូត្ររបស់យើងមានទៅនឹងម្យ៉ាងទៀតគឺសមាធិចិត្តឲ្យកើតឡើងក្នុងខណៈដែលយើងកំពុងតែគោរពគុណតម្លៃរបស់ព្រះសម្មាសម្ពុទ្ធសំខាន់ណាស់សមាធិនេះគឺអត់បន្តលើយកកណ្ដោចេញចូលមកពុទ្ធជាអារម្មណ៍ទេគឺយកគុណរបស់ព្រះសម្មាសម្ពុទ្ធនឹងមកជាអារម្មណ៍អូគុណរបស់ព្រះសម្មាសម្ពុទ្ធគុណរបស់ព្រះធម៌គុណរបស់ព្រះសង្ឃមកជាអារម្មណ៍មានន័យថាយើងទីចិត្តរបស់យើងរក្សាចិត្តរបស់យើងឲ្យតាំងស្មើហើយតាំងនៅស្មើជាមួយនឹងគុណរបស់ព្រះពុទ្ធគុណរបស់ព្រះធម៌និងគុណរបស់ព្រះសង្ឃក្នុងអរិយសូត្រនោះសំខាន់ណាស់បងសំខាន់ណាស់យើងទីចិត្តរបស់យើងនៅបានក៏ឲ្យវានៅជាមួយនឹងការពុទ្ធរបស់យើងបានគឺវាសំខាន់ក៏រឿងសំខាន់ហើយបញ្ញា
ហើយហើយយើងត្រូវជំទេពិចារណាមកគុណតម្លៃរបស់វាក1 1ដែលថាលើកដែរហើយព្រះយេស៊ូវអរហង្សដោយទឹកនៃព្រះអរហង្សបានគាត់សុខប្រមាណសុខពុទ្ធោបានគាត់របស់ដោយបញ្ញាវិជាអរសង្ឃបានគាត់បានគាត់របស់ដោយវិជាចក្រណាហើយឲ្យជំទេទៅតាមដោយជាមួយនឹងបង្អោនបញ្ញារបស់យើងឲ្យបង្អោនដោយជាមួយនឹងការសុខរបស់យើងនេះតែថាជាពេលសុខក្នុងការស្ងប់ស្ងាត់ហើយរបស់មិនស្ងាត់អាយុបញ្ញាបកើកើកើបើបញ្ញារត់ទៅជាមួយសម្លេងបោះការចិត្តបោះវារត់ទៅជាមួយសម្លេងចិត្តបោះវាវាទៅតោងជាមួយសកម្មភាពដែលគេកំពុងធ្វើវាអត់មកពិចារណាទេអត់មករលឹកទៅគុណរបស់ព្រះដែរទេចឹងបានថារឿងស្ងប់ស្ងាត់ស្មឹងស្មាត់នោះគឺសំខាន់ណាស់នៅក្នុងការធ្វើតែជាមួយមួយចឹងបានថាមិនគ្រាន់តែកំផំធ្វើឲ្យវាមានមើលទៅល្អអើថាមិនចាំបានទៅល្អអើគឺចាំឲ្យវាសម្រាប់ទៅជាគូសាស្ត្រប្រវត្តិក៏មកសម្រាប់ទៅជាគូសាស្ត្រប្រវត្តិក៏នឹងគឺត្រូវការរៀបចំត្រូវការចិត្តរបស់យើងឲ្យល្អព្រោះល្អបានមិនអាចមានឱកាសបានគឺមានតែទៅប្រកាសដើម្បីឲ្យគូសាស្ត្រធម៌នឹងកើតបានដល់យើងហាទៅជាវណ្ណៈគួរគ្រឿងរំខានផ្សេងផ្សេងតែនៅណាគោខាងក្រៅហើយនឹងគឺសំខាន់លើសេចក្តីសកម្មភាពផ្សេងៗហ្នឹងប្រអាចអានឹងវត្តអាចក៏មិនអាចមានឱកាសញ៉ាំកសិផលនឹងកើតឡើងនឹងគ្រាន់តែជាការរំលឹកប៉ុណ្ណឹងលើឃើញថាយើងប្រយហើយក៏ឃើញថាយើងប្រយហើយសូមសម្រួលរយៈគាត់ដើម្បីបាច់នេះក៏ពេលថាអត់អត់ជាស្អីថាមិនថាគង្គសកម្មភាពហើយនិយាយទៅយកញោមអ្នករឹងចូលវត្តអីនេះក៏គួរតែមានតម្លាភាពមួយទៀតក៏មានតម្លាភាពមួយមានថាពេលយកញោមមិនថាមកមុនមកក្រោយឬមួយបើមកមុនទៅចូលមុនទៅពេលពេលមកបើមកគង្គតែពីកម្មវិធីជាវាថាជាវាគង្គចាំចូលក៏គង្គចាំចូលតែចូលដែរយើងទៅកងនេះទៅកងទៅវាហូបក្បាលក៏បាទនិយាយមកមុនចូលមកថាមកសកម្មភាពនេះកំពុងតែដំណើរការគេចូលរួមជាសកម្មភាពពិសេសមកពើជាមួយគ្នាសង្កត់តែយើងចូលអានឹងជាអ្នកមួយដែរក៏ចំណុចមួយដែលយើងគួរទំលងដែរគួរមានទំលងដែរគួរទីលានការពើនឹងការអបដល់ទៅវាផ្សេងផ្សាយឬផ្សេងផ្សាយមិនខ្វះពេលបើសិនយើងនេះហើយយើងចាប់កម្មវិធីយើងចាប់ចូលហើយចឹងទៅអរគុណវិញគេគុំនេះបើយើងមកគុំយើងចូលបើមិនមែនចាក៏គាត់កម្មភាពយកទៅចូលហើយគាត់ទួលទៅអោយគោអោយគេទៀតទៅនៅទៅជារឿង2 3ក្នុងថ្នាក់តែមួយនេះគឺពិបាកក្នុងការគ្រប់គ្រងអារម្មណ៍ណាមួយយើងមកធ្វើយន្តនេះក៏អារម្មណ៍យើងតែយើងមិនងាយក្នុងការពើក៏ងាយក្នុងការពើហើយយើងតែរកការដែលចិត្តរកបាក់ក្នុងចិត្តរកបាក់ក្នុងលើផ្សេងតែគួរហើយចូលមកបងយកញោមមកចូលគាត់ហ្នឹងក៏គួរមើលរកស័កស្គាល់ការនោះយកសពរស្គាល់ការរកការណាគួរធ្វើអីការណាមិនគួរធ្វើអីក៏យកការអាការនេះធ្វើនេះយើងធ្វើនោះអាការធ្វើនោះយើងធ្វើហ្នឹងអាហ្នឹងមិនមែនជាសពរទេរៀនតាមសពរក៏កាលពេលវេលាទីតម៉ែងគួរធ្វើគួរធ្វើសពរទេពិចារណាណាក៏ចាំណាណាការណាគួរធ្វើអីការណាមិនគួរធ្វើអីក៏សំខាន់ណាស់ដល់ក្នុងលើនេះអរនៅវាហាក់ថាសពរបានមានការជាសពរកើតបើយើងមិនយោងព្រោះរបស់សពរមកគ្រប់ក៏បាត់បាត់ទេយើងមិនដល់តែមិនខែលើសពរចឹងក៏ញ៉ាំសុំស្រួលរយៈវត្តរបស់ទីហើយធ្វើកិច្ចនមស្ការចំពោះប្រតិបត្តិការបង្គំ
ហើយបានព្រមព្រមគ្នាបោកាយវន្ទៈនេះកាយវន្ទៈនេះកាយវន្ទៈនេះបាទឥឡូវយើងចាប់ដើមទាំងអស់គ្នាបាទអេមេហេទីបាគុណបាទអេសង្ការេSana
Yeah, yeah.
បានរត់មកសំបានរត់ទៅលើសិលទី